សំបីតែមេភូមិ មេឃុំ មេស្រុក មេខេត្ត អត់ចេះនិយាយភាសាព្រះសង្ឃផង ឲ្យតែឡើងនិយាយម្ដងម្ដង កណាខមាទោស កណាមិនចេះនិយាយភាសាលោក អាមិនតែនិយាយអញ្ចឹងហើយ។ វត្ត4000វត្តជាង បើលោកវិញ60000អង្គ70000អង្គ ដើរទៅកន្លែងណាក៏ជួបលោកទៅរហូត ចង់ទៅផ្សារណា ក៏លុកកលៀនវាលស្រែណាក៏ជួបលោកដែរ អត់ចេះនិយាយភាសាលោក ហើយបានអ្នកណាមកជំនួសញាតិញោមទ្រទ្រង់ពុទ្ធសាសនាតទៅទៀត? នេះជារឿងគួរឲ្យព្រួយបារម្ភសម្រាប់ពុទ្ធសាសនាយើង។ រៀនដោយយកចិត្តទុកដាក់ណា ពាក្យថារៀនមួយម៉ាត់មិនទៅញោមណា ដល់ញាតិញោមទៅរៀននៅសតិប្បដ្ឋាន សាលាសតិប្បដ្ឋានរបស់គ្រូគបណ្ឌិតអីចឹងណា ណារៀនធម៌ដោយគោរពនេះ ដូចសាមណៈសិស្សរៀនធម៌រាល់ថ្ងៃហ្នឹង បល័យធម្មៈធម្មោអីហ្នឹង រៀនដោយគោរព រៀនដោយយកចិត្តទុកដាក់ រៀនដោយចង់ចេះចង់ដឹងធម៌ហ្នឹង យ៉ាងម៉េចមានខ្លឹមសារ យ៉ាងម៉េចបប្រតិបត្តិ យ៉ាងម៉េចធ្វើយ៉ាងម៉េច អាហ្នឹងហៅថារៀនដោយសេចក្តីគោរពហ្នឹងញ៉ឹងណា ណារៀនដោយសេចក្តីគោរព មានបិចមានសភៅទៅសេកត់ត្រាទុកចំណាំអីចេះចោះទៅ អាហ្នឹងរៀនដោយសេចក្តីគោរព។ ហើយរៀននេះសំខាន់ណាស់ញាតិញោម ក្នុងប្រទេសខ្មែរយើង គឺមានវិស័យសិក្សាមួយដែលសំខាន់ផុត គឺវិស័យពុទ្ធកសិក្សា។ បើដកវិស័យពុទ្ធកសិក្សាទៀត គ្រោះថ្នាក់បណ្ដោយ។ ឥឡូវនេះប្រសង់ដែលជាអ្នកបួសក្នុងចំនួនសម័យកាលថ្មីនេះ មិនដូចពីចំនួនមុន មិនបាច់ថានិយាយចំនួនសង្គមរាស្ត្រនិយមអីទេ ចំនួនតែអាត្មានេះណា មុននឹងបួសយ៉ាងតិចក៏មួយឆ្នាំដែរនៅវត្ត ចឹងហ៎ញោម អាត្មានៅវត្តមួយឆ្នាំ បើកុំតញោមប្រុសស្លាប់ អាត្មាបួសមកភ្លើង កុំអីត្រូវនៅ2ឆ្នាំ3ឆ្នាំទៀត ហើយរៀនអីខ្លះខ្លះមុននឹងបួសហ្នឹង លោកឲ្យរៀនអីគេខ្លះ? រៀនធម៌នមស្ការតមួយម៉ាត់មួយម៉ាត់ មកបន្តិច អតិបសោអតិបសោមកយប់ទៅណា ភគវេភគវេមកយប់ទៅ អ្នកខ្លះគេរៀនឆ្លាតទៅ មកយប់នឹងមួយមេអញ្ចឹងទៅណា រៀននឹងហើយ រៀនអជ្ជយថាបដិសង្ឃនេះ អាហ្នឹងរៀនពិចារណាពេលបួសហើយទៅពិចារណានេះ បងជាពោប្រើប្រាស់នេះ ហើយបន្ទាប់មករៀនធម៌សូត្រមន្ត ហើយរៀនច្បាប់វិន័យ តែបួសសាមណេរគេធ្វើអីខ្លះ។ ឥឡូវនេះបួសអត់បានរៀនអីទាំងអស់ ហើយយកមកដល់ភ្លាមថ្វាយអង្គមប៉ុកប៉ុកឲ្យបួស ស្អែកឡើងកោសក់បួសបណ្ដោយ ស្អីក៏អត់ចេះទាំងអស់។ ហើយទៅមើលតាម Facebook ទៅមើលតាម TikTok ណាញាតិញោម យកអា TikTok មកដាក់ ហើយចាក់ចម្រៀងទៅ ធ្វើបទមហោបតាមចម្រៀង ឥឡូវនេះច្រើនមែនទេញាតិញោម។ ចៅអធិការបបួសហើយ លោកចាស់ផង គ្រប់គ្រងអត់បាន ហើយលោកណែនបួសហើយ មិនដឹងថាខ្លួនឯងធ្វើខុសណា នេះនៅបាត់ដំបងយើងមានលោកណែនមួយអង្គ លោកធ្វើអញ្ចឹង ដល់ចាប់លោកមកសួរទៅ លោកថឹងកណាអត់ដឹងថាខុសផង អត់ដឹងថាធ្វើអញ្ចឹងខុសផង ហើយដែលអត់ដឹងថាខុសហ្នឹងមកពីអត់បានរៀននេះ។ នេះសំខាន់ណាស់ញាតិញោម។ វិន័យសាមណេរមាន105 ភិក្ខុមាន227ក្នុងបារិមក ហើយក្រៅពីបារិមកនោះវាមានច្រើនតទៅទៀត អញ្ចឹងណាញោម។ អញ្ចឹងបើលោករៀនចេះរៀនដឹងទៅ ធ្វើឲ្យលោកប្រព្រឹត្តប្រណិប័តក៏បានត្រឹមត្រូវដែរ អញ្ចឹងណាញោម។ អញ្ចឹងការកសាងជារឿងមួយយ៉ាងហើយ តែការជួយយកចិត្តទុកដាក់សម្រាប់សាមណេររៀនសូត្រជារឿងសំខាន់មួយទៀត។ បើសិនជាបួសហើយមិនមានពុទ្ធិកសិក្សាឲ្យលោករៀនទេ លោកអត់មានការចេះដឹង ហើយបើអត់មានការចេះដឹងទេ លោកប្រព្រឹត្តប្រតិបត្តិត្រូវទេ? អត់ត្រូវទេ។ នេះដូចវត្តយើងមានរៀន30 40អង្គហ្នឹង រៀនទៅជាប់ធម្មៈ3ថ្នាក់ ជាប់បល័យ ជាប់បាក់ដប់បល័យ ទៅរៀនបរិញ្ញាបត្រ លោកមានការចេះដឹង ថ្ងៃក្រោយទៅលោកជាសសរទ្រូងរបស់ពុទ្ធសាសនា។ ហើយបើញាតិញោមវិញ ញាតិញោមនៅបានប្រហែលឆ្នាំទៀត ញាតិញោមបានទេ40ឆ្នាំទៀត បានទេ? បានទេញាតិញោម? ហ្នឹងហើយ មាត់ជ្រោះហើយ។ ហើយបើអស់ពីញាតិញោមទៅ ត្រូវការអ្នកមកជួសញាតិញោមទេ? ត្រូវការទេ? ហើយត្រូវការអ្នកមកជួស ឥឡូវញាតិញោមទៅយកអ្នកណាមកជួស បើសំបីតែថ្វាយអង្គមលោកមិនចេះថ្វាយ និយាយជាមួយព្រះសង្ឃមិនចេះនិយាយ។ ឥឡូវនេះតាមភូមិតាមស្រុកមានប្រមាណអ្នកដែលចេះនិយាយមួយព្រះសង្ឃ ញាតិញោមទៅសួរមើល សំបីតែមេភូមិ មេឃុំ មេស្រុក មេខេត្ត អត់ចេះនិយាយភាសាព្រះសង្ឃផង ឲ្យតែឡើងនិយាយម្ដងម្ដង កណាខមាទោស កណាមិនចេះនិយាយភាសាលោក អាមិនតែនិយាយអញ្ចឹងហើយ។ វត្ត4000វត្តជាង បើលោកវិញ60000អង្គ70000អង្គ ដើរទៅកន្លែងណាក៏ជួបលោកទៅរហូត ចង់ទៅផ្សារណា ក៏លុកកលៀនវាលស្រែណាក៏ជួបលោកដែរ អត់ចេះនិយាយភាសាលោក ហើយបានអ្នកណាមកជំនួសញាតិញោមទ្រទ្រង់ពុទ្ធសាសនាតទៅទៀត? នេះជារឿងគួរឲ្យព្រួយបារម្ភសម្រាប់ពុទ្ធសាសនាយើង មែនទេញោម? យើងបដោះពុទ្ធកសិក្សាសម្រាប់សាមណេរ សម្រាប់អ្នកបួស ប៉ុន្តែអ្នកបួសហ្នឹងពេលចេះដឹងហើយ ត្រូវតែធ្វើម៉េចជាមួយនឹងញាតិញោម ឲ្យក្មេងឥឡូវចេះនិយាយជាមួយលោក កុំឲ្យខ្លាចលោក។ ឥឡូវតែបិណ្ឌបាតតែម៉ែមិននៅ រត់បដ ாய் បាយនៅហ្នឹង លោកដួសដាក់ខ្លួនឯងទៅនោះ រត់បាត់។ ហើយចេះនិយាយជាមួយលោកអាត្មាផង ចម្រើនពរលោកផង មែនទេយោ? ឥឡូវញោមភ័យដូចអាត្មាអត់នេះ? អាត្មាមិនដឹងថាអស់ចំនួនញោមទៅ ញោមចំនួនក្រោយនោះទៅជាយ៉ាងណា បើយើងមិនប្រឹងប្រែងទាំងអស់គ្នា មិនចឹងញោម? អញ្ចឹងឥឡូវនេះ រឿងដំបូងបំផុត ញោមត្រូវធ្វើម៉េចបង្កើតកងតបស្រួចរបស់ពុទ្ធសាសនាយើងឲ្យបានសិន។ កងតបស្រួចហ្នឹងនរណាគេ? ប្រសង់ហ្នឹងណា។ បើប្រសង់បានចេះបានដឹង ប្រសង់ទៅជួយសង្គមវិញ។ ឥឡូវនេះដូចវត្តលកាហ្នឹង បង្កើតអង្គគ្រូចតិកាមួយអង្គ លោកមកជួយនៅនេះ គ្រាន់តែលោកមួយអង្គ លោកជួយលោកនេនបានប្រហែលអង្គ 30 40 អង្គ ជួយពុទ្ធបរិស័ទបានប្រហែលនេះនៅក្នុងវត្តហ្នឹង មកប្រហែលភូមិដែលមកវត្តហ្នឹង ជួយដឹកនាំឲ្យចេះស្ដាប់ធម៌ រៀនសូត្រធម៌ ចេះថ្វាយអង្គមលោក ប្រកេតចង្ហាន់ ធ្វើអញ្ចេះខុស ធ្វើអញ្ចេះត្រូវនឹង មួយអង្គហ្នឹងអាចជួយបានមួយវត្ត។ អញ្ចឹងហើយចុះអត់មកថា បើបង្កើត40អង្គហ្នឹង អាចនៅប្រើប្រាស់បានទាំង40អង្គ 40វត្ត ហើយចុះបើសិនជា3 4000អង្គ យើងសម្បូរធនធានមែនទែនបងញាតិញោម យល់ទេញាតិញោម? នេះរឿងសំខាន់មែនទែន។ បានរឿងរៀនពុទ្ធ រឿងរៀនធម៌វិន័យនេះ គឺជាការទ្រទ្រង់ពុទ្ធសាសនា ជួយឲ្យពុទ្ធសាសនារីកចម្រើន។ ហើយបើដកការសិក្សារៀនសូត្រនឹងចេញ គឺគ្រោះថ្នាក់ហ្មង គួរឲ្យព្រួយបារម្ភណាស់ញាតិញោម។ អត់ចេះនិយាយភាសាលោកទេ មកថ្វាយអង្គមចង្ហា ថ្វាយអង្គមតែ2ដងទេ អាម្ដងទៀតទុកនៅណាផ្លិច មិនទេញោម? ហើយថ្វាយអង្គមដូចមន់ចឹកស្រូវអញ្ចឹង ប៉ក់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 ទៅបាត់ មែនទេ? ហើយភ្នែកក្លឹមក្លើមក្លឹមក្លើម ថ្វាយមិនដឹងណាណីទេ ហើយធ្វើប៉ុនម្ដងម្ដង ហៅរំឲ្យបានគេមកថ្វាយអង្គមលោកហ្នឹង។ អាត្មាទៅលេងផ្ទះញាតិញោមណា អាណិតញាតិញោម តាមកវើយថ្វាយអង្គមលោក ស្ងាត់ជ្រាប មកវើយថ្វាយអង្គមលោក ស្ងាត់ជ្រាប ហៅ4ដង5ដង ហើយគេមកថ្វាយអង្គមតែខ្លួនឯងហ្នឹង ឡើងមកចិត្ត20ដង ក៏ថ្វាយអង្គមឲ្យគេមើលហ្នឹង អញថ្វាយអង្គមអីវើយ មកថ្វាយអង្គមតាមអញ អត់មក ថ្វាយ3ដងទៀត 3 4ដងហ្មងញាតិញោម។ អូ អាណិតញាតិញោមចាស់ចាស់ដែរ អាត្មាណាខំប្រឹង ពោះស្រឡាញ់ពុទ្ធសាសនា ចង់រីកចម្រើន។ ប៉ុន្តែរឿងមួយដែលសំខាន់ទៀត ញាតិញោមឧស្សាហ៍នាំកូនចៅមកវត្ត យល់ទេញោម? នេះមកអញ្ចឹង ដឹកដៃមក ទោះបីគ្នាចេះស្ដាប់ចេះស្ដាប់អីបាន ដឹកដៃមក បើទៅទៅទៅ បើទៅរៀនទៅទៅ តែបើថ្ងៃតនេណា ថ្ងៃសិល ថ្ងៃបុណ្យភ្ជុំបិណ្ឌចូលឆ្នាំ នាំមកណា កូនថ្វាយអង្គមចេះណា គេអង្គុយស្ដាប់ធម៌លោកទេសនាចេះ អាកូនចេះនមោសូត្រនមោតសៈ សូត្របាន យាយឲ្យនំញ៉ាំចេះ ចុះនិយាយចុះនិយាយឡើង ចៅនេះចេះសូត្រ។ តែអាត្មានៅពីតូចតូច ញោមអាត្មាក៏ធ្វើអាចារ្យដែរ ស្ដាប់តែគាត់ចាំ តែដល់ពេលមកនៅវត្ត ញោមរៀនលឿនបដ ாய்។ ហើយការដែលនៅតូចតូច ញោមអាត្មាកាលហ្នឹងគេខ្វះលោក គេឲ្យអាចារ្យទេសនាមហាវេស្សរជាដក ហើយគាត់យក3 4 5ក្បាលទៅសម្រានអាននៅរឹងហ្នឹងរាល់ឆ្នាំ អាត្មាស្ដាប់ចាំតា ដល់ពេលខ្លួនឯងមកបួសហើយ ទេសនាមហាវេស្សរជាដក គាត់អានហើយឃើញលេខឃើញអក្សរ ចេះអានបដ ாய் ពោះធ្លាប់ចាំ។ ឃើញទេញោម? ទទួលឥទ្ធិពលពីមនុស្សចាស់នេះសំខាន់ណាស់ ហើយការនិយាយស្ដីនិងការធ្វើឲ្យមើលនេះ ការធ្វើឲ្យមើលនេះទាញបានជាងការនិយាយទៀត។ ញាតិញោមរងថ្ងៃប្រើការនិយាយស្ដីបដៅកូនចៅ ជាជាងការធ្វើឲ្យមើល។ ឯងកុំជក់បរិយ ខ្លួនឯងជក់បរិយ ឯងកុំផឹកស្រា តែខ្លួនឯងផឹកស្រា មែនទេ? ហាមកូនឲ្យក្លាយទៅជំនួសល្អ អញវាហួសហើយ ហើយខ្លួនឯងធ្វើឲ្យកូនមើលណាញាតិញោមណា។ នេះអាធ្វើឲ្យមើលហ្នឹង ក្មេងចាប់បានលឿនមែនទេណា។ អញ្ចឹងទី2 ទី1ស្ដាប់ធម៌ដោយគោរព ទី2រៀនសូត្រធម៌ដោយគោរព បង្កើតឲ្យមានការសិក្សារៀនសូត្រផ្នែកធម៌វិន័យនឹងរឿងសំខាន់។ ទី3ទ្រទ្រង់រៀនហើយ អ្នករៀននឹងត្រូវតែចេះ ត្រូវតែចាំទៀត យល់ទេញោម? ព្រោះគាត់ទៅសាលារៀនមិនចេះ អានឹងមិនទៅ យល់ទេញោម? នេះបណ្ដោះវិស័យពុទ្ធិកសិក្សា មិនមែនរៀនច្បោលច្បោលទេ។ នេះឥឡូវនេះគ្រោះថ្នាក់នៃការសិក្សារៀនសូត្រ រៀនបានមួយឆ្នាំឲ្យទៅប្រឡង លួចច្រឡងគេបានក៏ជាប់ទៅ អាហ្នឹងជាគ្រោះថ្នាក់សម្រាប់ពុទ្ធសាសនា។ ឥឡូវនេះប្រសង់មួយចំនួនដែលរៀនចេះដឹងហើយ ឡើងទៅរៀនថ្នាក់លើអត់ចេះធម៌ក៏មាន មូលហេតុអី? មកពីរៀនកាត់កាត់ រៀនបានមួយឆ្នាំទៅប្រឡង គេរៀន3ឆ្នាំ ឯរៀនមួយឆ្នាំទៅប្រឡង ប្រឡងជាប់ចូលទៅរៀនបានកន្លែងរៀន ហើយរត់ចុះឡើងចុះឡើងចុះឡើង រៀនបាក់ដប់ អត់បានរៀនគេតាមដាប់ដោយ ហើយដល់តែអញ្ចឹងធោអត់ចេះ។ ហើយបើធោអត់ចេះហើយ រៀនជាប់បរិញ្ញាបត្រក៏ដោយ ប៉ុន្តែអាចក្លាយទៅជាធនធានជួយដឹកនាំញាតិញោមបានទេ? អានឹងហើយគេហៅថាបានរៀនតែមិនអាចទ្រទ្រង់បាន។ ពាក្យតែទ្រទ្រង់នឹងរៀនឲ្យចេះឲ្យចាំអញ្ចឹងណាញោម ទ្រទ្រង់កម្ពីបត្រៃបិដក រៀនចេះចាំបត្រៃបិដក ទ្រទ្រង់ធម៌វិន័យ រៀនចេះចាំធម៌វិន័យ ទ្រទ្រង់ប្រសូត រៀនចេះប្រសូត ទ្រទ្រង់អភិធម្ម រៀនចេះអភិធម្ម។ ហើយបើរៀនកាត់អញ្ចឹងបានចេះអីបងបណ្ណាយល់ទេញោមបានចេះពីណាឥឡូវនេះឡើងទៅរៀននៅសាកលវិទ្យាល័យជាងការសួរតែបញ្ញកិរិយាវត្ថុឆ្លើយមិនត្រូវផងអញ្ចឹងបើរៀនអញ្ចឹងមិនអាចទ្រទ្រង់ពុទ្ធសាសនាបានទេមិនអាចជួយពុទ្ធសាសនារីកចម្រើនបានទេអញ្ចឹងបើបណ្ដោះវិស័យពុទ្ធកសិក្សានឹងគឺថា40អង្គឡើងចេញទៅបើថាយ៉ាងតិចក៏បាន30អង្គ20អង្គចេះទេសនាព្រានបដៅញាតិញោមមិនអញ្ចឹងញោមមានសមត្ថភាពអាចដឹកនាំញាតិញោមបានហើយប្រសិនបើបណ្ដោះបណ្ដាលមិនបានល្អទេណាប្រសង់ទាំងអស់ហ្នឹងពេលដែលជាប់ទៅធ្វើជាចៅអធិការដឹកនាំញាតិញោមខុសចឹងណាញោមណាបើប្រសង់ដែលលោកចេះធោចេះវិន័យចេះអីច្បាប់ក្បួនអីត្រឹមត្រូវពេលដែលឃើញញោមមុខស្ងួតស្ងួតមិនហើយញោមកើតអីណាញោមកើតអីមានបញ្ហាអីអូខ្ញុំមិនណាតោះគ្នាជាមួយនឹងតបិវាហើយមានបញ្ហាអីមានប្រើប្រាស់អំពើហិង្សាដែលអត់ណាហើយអាត្មាអាចជួយជាធម្មីកថាអីកន្លែងណាបានខ្លះណាទេសនាអប់រំទៅអញ្ចឹងណាញោមហ្នឹងហើយឲ្យសម្ដែងធម៌ទេសនាមានធម៌អាកន្លែងនេះកន្លែងនោះអីចឹងទៅបុណ្យសពបុណ្យបច្ច័យ4តក្កដានុប្រទានអីជួយដល់ញាតិញោមចឹងទៅហើយបើប្រសង់នឹងមិនចេះទេនឹងងាកចេញពីធម៌វិន័យទៅចូលក្នុងអបិយជំនឿគាត់តែឃើញញោមមុខស្ងួតស្ងួតអញ្ចើមរៀងខ្ជួញញោមមានគ្រោះហ៎ញោមមានគ្រោះហេគុណចាស់លើតែគ្រោះភ័យហ៎មិនចឹងញោមហេគុណចាស់ធ្វើម៉េចធ្វើម៉េចធ្វើម៉េចយកបៃសីត្រួយស្លឹកចេកស្លឹកអីមកហើយកណាត់ស2ម៉ែត្រមកណែឲ្យលោកដោះគ្រោះឲ្យលោកណាអាត្មានឹងឯងមកល្ងាចនឹងមកញាតិញោមណាញាតិញោមណាបើលោកចេះដឹងធម៌វិន័យទាញញាតិញោមទៅរកធម៌វិន័យហើយបើអត់ចេះដឹងធម៌វិន័យទេទាញញាតិញោមទៅរកអាមួយផ្នែកទៀតដែរមិនចឹងញោមតែឃើញមុខស្ងួតគ្រោះហើយញោមគ្រោះហើយញាតិញោមចូលវត្តកុំឲ្យឯងធ្វើមុខស្ងួតពេកប្រយ័ត្នលោកហៅគ្រោះហើយញាតិញោមគ្រោះហើយណែមុខស្ងួតហ្នឹងគ្រោះហើយគេពាក្យលុយធនាគារគេសោះហ្នឹងមានគ្រោះពីណាសងតែគេអស់ទៅវារីករាយវិញមិនចឹងញោមហ្នឹងហើយអានេះសំខាន់ណាស់អញ្ចឹងទ្រទ្រង់ធម៌វិន័យគឺថាធនធានដែលយើងបណ្ដោះបានបន្ទាប់ពីស្ដាប់បន្ទាប់ពីរៀនហ្នឹងទៅអាចចេះចាំគម្ពីរបត្រៃបិដកបានយើងរងថ្ងៃមានតែគម្ពីរបត្រៃបិដកជាទីពឹងទីរលឹកហើយរងថ្ងៃហែមួយឆ្នាំមួយឆ្នាំទៅដាក់តាមវត្តប៉ុណ្ណឹងបានលោកបានអានអត់ហើយញាតិញោមបើហែឲ្យទៅដាក់តាគេដល់ខ្លួនឯងបានអានអត់ញោមណាហែរាប់វត្តខ្លះមាន3 4 5ជាប់ប៉ុន្តែអត់ដែរអានអញ្ចឹងត្រូវបង្កើតលក្ខណៈងាយស្រួលឲ្យលោកមានឱកាសអានរៀនជាប់បាក់ដប់ភាសាបាលីយ៉ាងតិចក៏ចេះធោបានច្រើនដែរហើយនាំយកធោហ្នឹងទៅជួយញាតិញោមវិញយល់ទេញោមព្រោះប្រសង់នេះជាកងតបស្រួចជាកងពាន់ទី1ហើយបើប្រសង់មិនបានដើរតួនាទីសំខាន់ទេមានអ្នកណាទៅបរៀនធម៌ញាតិញោមញាតិញោមនៅផ្ទះរវល់រស់ស៊ីជួញដូរមានពេលណាមករៀនធម៌ហើយរំមានពេលនេះប៉ុណ្ណឹងអស់ហើយញាតិញោមទូលសលៃអស់ហើយដាក់មុខភ្លេចក្រោយចូលឯនេះទៅចេញឯណោះមែនទេញោមរំមកបានមានពេលកូនគេថាម៉ែឯងទៅរៀនធម៌បានរៀនលេខកើតបាត់ហើយពឹងលើតការស្ដាប់តែមួយមុខក៏តើឥឡូវនេះមែនទេញោមហ្នឹងហើយទ្រទ្រង់ធម៌ដោយសេចក្តីគោរពធ្វើម៉េចឲ្យមានការចេះនឹងពិតប្រកបក្នុងធម៌វិន័យហ្នឹង។